ឧបត្ថម្ភកម្មវិធីផ្ដាច់មុខដោយអបអសាទរទាំងអស់គ្នាវឌ្ឍនៈព្រីមៀមប៊ីឈ្នះមេដាយមាសពី Mons Selection ឆ្នាំ2023ស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃពេលវេលាល្អអបអសាទរស្រាបៀក្រុតទទួលបានមេដាយមាសឆ្នាំ2023ពី Mons Selection និង World Beer Award ក្រុតឡៃរសជាតិដើមស្រទន់ស្រស់បំផុតពិសាដោយការទទួលខុសត្រូវ Dragon Nitro ដើមសបាយជាមួយ Dragon ពិសាដោយការទទួលខុសត្រូវសួស្ដីជាបន្តមកកាន់កម្មវិធី The Voice of Cambodia មកទទួលជាមួយនឹងការទស្សនាជាបន្តខ្ញុំមកសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្នែកមកដល់សូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសបាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅផលិតរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឥតខ្ចោះតាមបច្ចេកវិទ្យាថ្មីទំនើបចុងក្រោយមានពពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពុតណោតផ្នែកខាងលើយ៉ាងក្រាស់ខុសពីស្រាបៀទូទៅធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនិងឆ្ងាញ់ជាប់មាត់ Dragon Beer ផ្ដើមសបាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Beer ផលិតឡើងពីស្រូវសលៃសុតដែលបន្តឈ្មោះដៃមាសផ្ទួនផ្ទួនពីស្ថាប័ន Mon Selection ដែលផ្ដល់ឲ្យអ្នកនៅរសជាតិនិភាពរីករាយនិងអំណរសាទររកាជួបជុំដើម្បីភាពរីករាយនិងអំណរសាទរទាំងអស់គ្នាអរជាវឌ្ឍនៈ Premium Beer សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Light ផលិតឡើងពីស្រូវសលៃសុតមានកម្រិតកាឡូរីទាបត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រស់សុទុនផ្ដល់អារម្មណ៍កាន់តែស្រស់ស្រាយនិងធ្វើឲ្យការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវឌ្ឍនៈ Premium Light សុទុនស្រស់ស្រាយទាំងអស់គ្នាសូមពិសារដល់ការទទួលខុសត្រូវឥឡូវចង់សួរថាណៃមានសង្ស័យបណ្ណាត្រូវមកនៅក្នុងចិត្តគឺមានអារម្មណ៍ថាសង្ស័យថ្ងៃហ្នឹងព្រោះមាននិយាយទៅរត់ដោះដូចដៃឆាតមកហ្នឹងឆាតមករហូតអត់យល់ធ្វើការឲ្យគ្នាអីចឹងមេនិយាយឈ្មោះមកនិយាយឈ្មោះអូមេមេចាមេលេចបងអូនលេចខ្ញុំសង្ស័យលេចមួយឯងថាគាត់ឆាតមកខ្ញុំរត់ដោះដៃឆាតហ្នឹងតាំងពីព្រឹកឆាតមក4 10ខ្សែចេះហើយខ្ញុំអត់បានស្ដាប់ខ្ញុំឡៃផាត់មុខអបងចង់ឃើញគាត់អត់ចង់នេះភិនភាកគាត់រាល់ថ្ងៃនៅភ្នំពេញនៅមួយទៀតផ្លូវបេតុងត្រូវ2ចេះជ្រៀងត្រូវ3ខ្លាចស្រីសាវ៉ាអត់ដឹងសក់រួញរួញអត់ទេដូចសក់រួញដូចអត់មានហ្មងអត់ទេលេខសក់គាត់ត្រង់ដូចយើងឃ្លាតចាអាមួយឃ្លាតហ្មងបេតុងមែនឯងផ្លូវកលុកសាហាវគេណាចេះថាហ្មងបងចាស់ហ่ะចាស់អូតែថ្មីអត់ទេបេតុងហ្មងអូអញ្ចឹងត្រូវអញ្ចឹងត្រូវហើយតែសក់រួញអត់ត្រូវសោះជឿបាត់អីខ្លាចឃ្លាតខ្លាចឃ្លាតចាបាទជាបន្តសូមជួបជាមួយនឹងបទខ្លាចឃ្លាតដែលជាសំនៀងដើមរបស់នេះគេណាប៉ុណ្្នឹងណាឯទៀតចាំមើលទៀតអីចង់តាមហ៎ហេខ្ញុំខ្ញុំខំទៀងតាមដើមវិញតាមហ៎តាមទៅឯងចាំដើមជិតហ្នឹងអាហ្នឹងហើយខំទៀងទៅហ្មងចាំចាក់ដើមហ្នឹងឯណាហ្នឹងហើយបាទជួបជាមួយនឹងបទខ្លាចឃ្លាតបាទហ្នឹងហើយបាទចាក់ដើមជាមួយអ្នកច្រៀងក្រៅជិញ្ជាំងដូចតទៅបាទសូមអញ្ជើញអូThank you.
ប់តែចិត្តមិនដែលឈប់រត់ស្នេហ៍លើកលុកស្នេហ៍អូនកាលឡើងទ្វេចង់នៅក្បែរគ្នាមួយជីវិតបានទេថៃវៀតណាមស្នេហ៍អូស្វាល់តែក្រេសុកសើមិនដែលគិតពីបងថាបងមានរឿងក៏ក្របងត្រេកក្រោកឈរព្រឹងប្រែងតស៊ូដើម្បីអូនគុណកាលែបងដែលបងផ្ដល់អស់ឲ្យរូបអូនសូមប្រោះមិស្នូនគុំទេពេលដែលបាត់បង់អូបងក៏យកពេលដែលឃ្លាតទីស្រីមកសែនខ្លាខ្លាចឃ្លាតពីជរណីទោះគ្មានអ្វីក៏បងស្នេហ៍តែអូជួយផងអូយអង្កឆឹងហងអើសេះហើយណាឬអីមិញអត់អត់ដឹងពួយកំពុងអង្កឆឹងអូយអាយក៏មិនកាត់លើខ្ទេអ្វីដែលខ្ញុំកាត់មកទាយមកវាដូចជាមានរំថាវាខុសវាឆ្ងាយចៃប្រាប់ណាចាស្អាតស្អាតសាច់ដុំសាច់ដុំសសក់រួញសក់គ្មានទេទេក្នុងហ្នឹងមានទាំងអស់ទាំងអស់សក់រួញសសាច់ដុំស្អាតហូមពោះតិចតិចអាអេម៉ៃមានឆែកមកហូមពោះក៏ដែរអត់ឆាយទេគាត់ពាក់អាវស្បាយគាត់ពាក់ស៊ីស៊ីពាក់អាវស្ដើងវ៉ាវខ្ញុំទៅសារហៀអេលះខ្ញុំបានហើយអូនសំខាន់សំខាន់បងផែនខេកមើលវិញហ្នឹងទៅស៊ូមដឹងមានរងតិចតិចហាបើខ្ញុំ friend Facebook មួយគាត់ខ្ញុំអត់ស្គាល់គាត់នេះបងអាយយ៉ាត់ឃើញសោះឥឡូវម្ដងទៀតដល់ទៀងណាឈប់ទៀងសាឡាតែមានអីគាត់សាច់ដុំសាច់ដុំសក់រួយសក់រួយមុខគេស្អាតមុខស្អាតមុខគេតាក់ទាញមុខតាក់ទាញជើងព្រោះជើងព្រោះថ្ងៃនេះគាត់ពាក់អាវជាមួយ sexy ឲ្យឃើញ sexy គាត់សាច់ដុំអូហើយខប់ខប់អូហោឆក់ឆក់9ចំណុចតែដឹងអ្នកណាសោះបាទសិលាបាទគាត់សក់រួញហើយវែងសក់រួញវែងវែងបាទហើយគាត់ទៅផ្ទុះវីដេអូល្បីវីដេអូក្រោយមួយថ្ងៃនេះបានមុនបានប្រហែលជាកន្លះខែមុននេះបងជឿនឥឡូវខ្ញុំជឿនជឿនជឿនប្រាប់មកជឿនអូយបងជឿនពងរនឹកបោកទេតើអាយអត់មានប្រាប់បងដែរហ្នឹងខ្ញុំនិយាយការប៉ិតការប៉ិតមិនគាត់ក៏ជាតួសម្ដែងម្នាក់ដែរអញ្ចឹងរឿងខ្ពស់អូសេងហើយជាតារាចម្រៀងអូខេសាច់សោសាច់សោមុខម៉ត់ម៉ត់ខៃអញុំស្រស់អញុំស្រស់សក់រួញតិចតិចសក់រួញប្រាប់គេប៉ិតប៉ិតមិនហ៎ក៏ធ្លាប់រួមការងារមួយគ្នាដែរតែមិនជាមិនច្រើនទេញាប់ទេអូខេខេអរគុណមកអាកន្លែងរួមមិនអាយនិយាយភ្ជាប់លើមកក៏ឲ្យរួមឲ្យស្មាតរួមផ្សេងផ្សេងរួមចម្រើនរួមហ៎រួមការងាររួមឲ្យងាយតែឥឡូវសៀងហាយមានអីចង់សួរ Hello បាទងាប់បាទអឺ
ដែរហើយខ្ញុំច្រៀងអត់អត់ដែរផងអូហើយថតច្រៀងមួយខ្ញុំអត់ចុះបើអត់ដែរហើយច្រៀងមានថតច្រៀងមួយខ្ញុំអត់ធ្លាប់តែឃើញយូរច្រៀងប៉ុន្តែមានចាំរយៈមុនគេបោកទង្គិញមួយគ្នាអត់អេជាថាហ្មងគ្នាណ្ដៃលេងទង្គិញផងបើអត់ចាំមានអីដល់អត់ស្គាល់អីចឹងអូអូហើយគេបោកទង្គិញអស់ប៉ុន្មានដែរអស់ប្រហែល3 4ពាន់អឺសុំទៅអឺសុនណៃគេមកទីអីយ៉ាសុំទៅអូនអូនអាយ៉េបងខ្ញុំរងអើយបងអីបើកែបោកហ៎ចឹងហើយចេះជួចាយអូយមុខបោកខ្លាំងហ៎ពេលមុខមិនបោកពេតចាក់មកអញ្ចឹងពេតទៅពេតលោកហើយឲ្យពេតចាក់ឲ្យមុខត្រូវវិញមុខចាក់ដូចបោកគេហ្មងមុខចាក់មកវិញមុខបោកគេហ្មងចាំសឹមកែថ្មីថ្មីចាំថតឲ្យតែថែមឥឡូវចេះឥឡូវសុំកាក់មួយតាកាក់ហួយ Baby I'm sorry ចេះជើងសំដែងជួយចិត្តជើងបាត់ប៉ប់អូខេចេះបាត់ប៉បចេះច្រៀងចេះសំដែងខងជឿនិយាយដឹងមកសក់រួញឥឡូវចុះថាណាគេចុះសាច់និយាយលឿនឯងសិនមើលអារម្មណ៍មានអារម្មណ៍ថាបូរ៉ាបូរ៉ាបូរ៉ាណានួនបូរ៉ាអ្ហ៎មួយណាចេះបូរ៉ាមួយណាចេះអ្នកបដាលអ្ហ៎នួនអត់ទៅទៅនួនបូរ៉ាអ្នកបដាលសេឡាបូរ៉ាតារាចម្រៀងវ័យក្មេងបងបូរ៉ាមែនចម្រៀងអ្ហ៎បងបូរ៉ាខ្ញុំឃើញផងថ្ងៃហ្នឹង check in នៅបាវិតជាងផឹកមិញនេះអញ្ចឹងអត់ទេដោយសារអីអឺចេះពេលខ្ញុំស្ដាប់ធូនសលេងអូហោណត់ចង់ឃើញហ្មងប៉ុន្តែមានអារម្មណ៍ពេលបងជឿនថាអឺគាត់អាចជំនាញហើយដល់ពេលធ្វើការរួមគ្នាមួយតិចតិចទៀតហ៎គាត់ហ្មងចាញ់មកបងជឿននិយាយថារអ្នកធ្វើការមួយរហូតនឹងជឿគាត់ទៅធ្វើគេធ្វើការមួយគ្នាផេកតើអូនអឺសុំទោសអូនគេអូនអេណាអាឡូវសុំបងអីនេះជួយក្បាលឈ្មោះហ្មងប្រមាណឈ្មោះនេះអត់ទេអ៊ីឈិនលូវដំណាក់ខាងតកតកអត់ស្គាល់ឈ្មោះគាត់ផងអត់ទៅគាត់ស្មួយស្គាល់ថានួនបូរ៉ាទៅបូរ៉ាតាមគេយ៉ាងបូរ៉ាខ្ញុំមិនបាក់ឆ្កេះហ្មងព្រោះអារម្មណ៍ខ្ញុំឡើយបូរ៉ាឆ្កេះថាបូរ៉ាទៅត្រូវហើយខ្ញុំធូនជ្រៀងក្រុមក្រុមយើងអាចកាច់បានទេណាគេអត់ទេបងឈីមីគីសទៅមួយប៉ះទីអាយដលនោះវិញយ៉ាងមែនបូរ៉ាឈីមីគីឈីមីគីដែរឡើងណាឈីមីគីទៅបើលើឲ្យគេបូរ៉ាដែរទៅចាបូរ៉ាទៅបងបើយើងមិនដឹងហោគេបូរ៉ាតាមបងជឿទៅបងជឿគាត់ប៉ាន់ប្រាប់ត្រង់ណាឲ្យស្មោះមួយអើយឃើញណាឃើញណាដៃមួយមួយអត់ខំអត់ដងហៅខ្ញុំស្ដាប់នេះតារាពេជ្រតាតារាពេជ្រអឺនួនបូរ៉ាបូរ៉ាទៅត្រូវចិត្តខ្លួនឯងនិយាយទៅហើយឈីមីគីសហើយនឹងនួនបូរ៉ាបូរ៉ាជឿលើពួកគាត់ទាំង4ឬក៏ជឿលើការសម្ដែងចិត្តខ្លួនឯងឥឡូវខ្ញុំទាយឈ្មោះប៉ាត់ប្រកាសណាបងបូរ៉ាហេនួនបូរ៉ាហ្នឹងមែនទូបារ៉ាមែនចាអ្នកជំនាញអ្នកសំដែងហ៎សម្រាប់ចិត្តចឹងឯណាអូខេហ្នឹងហើយតាណាគេជាចុងក្រោយការសម្រាប់ចិត្តអ្នកក្រោយជាងគឺបូរ៉ានួនបូរ៉ា Yes តាចង់ចិត្តទៅធ្វើមកជាងឆ្លៃម្ដងទៀតសូមជឿបាងជាងហើយម្ដងទៀតចង់ខុសហើយទៅនេះតាមទឹកខុសមកហើយមានណាមកនេះព្រះ
ក៏ឈឺពេលដែលបាត់បង់អូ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 ទេមួយសក់មានតែដឹងដឹងមកអុយអត់ទេអូគេដល់អត់ព្រើមកទេមិនអត់ព្រើមកហើយណាចាតែខ្ញុំបងខ្ញុំមិនចាសុំទោសអត់មានសិទ្ធបូរាជាស្រីអោប្រុសអញ្ចឹងចាំបងអញអីគេប្រុសដូចគ្នាអោគ្នាបានអូអញ្ចឹងហ៎គេបូរាអូសុំទោសបានថ្មីចៅចាស់ផែនខេកនោះហៅគេគេហៅគេស្រីអីគេបងស្រីចូលឆ្លោះអីអឺអរនិយាយមែនដល់ពេលគ្រាន់អារម្មណ៍ខ្ញុំគិតផ្សេងដល់ពេលគាត់ច្រៀងផ្សេងមកខ្ញុំភ័យហ្មងចុះឥឡូវចំណុចអីដែលច្បាស់លាស់មិនគិតកែដោយសារច្បាស់ជាងគេអឺនិយាយត្រង់ពេលហ្នឹងខ្ញុំច្បាស់ត្រឹមមួយជឿនហើយអឺប្រាប់អត់កំផុសបែកឃើញពីមួយជឿនដល់មានដោយសារចំណុចអីអត់ឬមកសក់អីព្រោះខ្ញុំគិតថាគេអឺកុហកអីប៉ុន្តែអ្វីដែលខ្ញុំគិតដោយសារខ្ញុំធ្លាប់អឺគាត់អឺណោះតិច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 ខ្ញុំខ្ញុំអូយហោនឹកឃើញទេគាត់ចាំអឺដែរទេអឺចាអ្នកដែលមានសក់រួញតារាចម្រៀងប្រុសយើងអត់សូវមានច្រើនចាមានមួយទៀតហោនេះដែរតាច្រឡំដែរតាអូនមួយពីជីវ័នបងជីវ័នចាបងជីវ័នក៏លោផ្សេងបារោយតាឥឡូវស្រុកតែម្ដងគឺកញ្ញាកែសង្ហៃពិតជាទីបានត្រឹមត្រូវបាទទៀតមកស្រលាញ់ចិត្តសូមអូនអើយមកជួននេះលេងធေါ်គាត់ទាំងអស់ហ្នឹងដីហ៎ខ្ញុំមើលតែប៉ិនហ្នឹងហ្នឹងណាគេហ៎បាញ់ខ្ញុំជ័យគេខ្ញុំញោមទៅជួមមិនអត់ខ្ញុំ